Radio Free Asia. បានទេរូបអស់នេះយ៉ាងម៉េចខ្ញុំសូមប្រាប់ដល់បងយីតាអ្នកយកព័ត៌មានសុខស៊ីសេរីបាទខ្ញុំជាតិអន្តរជាតិហើយដឹងពីរូបភាពនេះរូបភាពនេះបើនិយាយចំទៅក៏គឺរូបភាពអ្នកទោសក្រោយពីសួរចម្លើយហើយស្លាប់សួរចម្លើយអត់តន់អត់ឯកសារគឺស្កត់ស្លាប់ក៏ស្លាប់ចឹងតម្រូវខាងអង្គការឲ្យថតរូបភាពទុកមកបែកឯកសារបីថាធ្វើទុនកម្មទៅស្លាប់ធ្វើទុនកម្មជ្រុលពេកហ្នឹងណាហើយចឹងបានស្លាប់ហ្នឹងថារូបភាពគឺជារូបភាពឯ
ខ្នោះនឹងជើងបាទបាទបាទអានេះកន្លែងសួរចម្លើយជួការនេះមានទុកទុកសួរចម្លើយតែម្ដងតែតាមខ្ញុំដឹងនៅពេលដែលអ្នកសួរចម្លើយគាត់សួរចម្លើយគាត់ធ្វើទរណកម្មរហូតដល់ឲ្យជន់រងគ្រោះស្លាប់នឹងឬក៏អ្នកទួស្លាប់នឹងខ្លួនគាត់ក៏អាចមានទោសដែរគឺទៅវាបើគឺទៅដប់ទៅ20%គឺមានបញ្ហាអញ្ចឹងដែរបាទជួការដូចថាបុគ្គលនេះមួយមានសំខាន់ពេលសួរចម្លើយទៅស្លាប់ អានេះសួររកគេចាត់ដែររូបនេះរូបថតនេះអ្នកណាជាអ្នកថតរូបភាពខ្ញុំថតដែរបាទខ្ញុំថតដែរជាមួយកម្មការងារខ្ញុំលោកប្រើកាមេរ៉ានឹងបាទប្រើកាមេរ៉ាដែរបាទប្រើកាមេរ៉ាលោកមានអារម្មណ៍យ៉ាងម៉េចដែរនៅពេលដែលលោកប្រើកាមេរ៉ាថតរូបទាំងនេះអារម្មណ៍គឺធម្មតាខ្ញុំជាអ្នកថតពោះសម័យអង្ការគឺការចាត់តាំងជាអ្នកការទាំងរឹងណា គឺអារម្មណ៍គឺចិត្តចង់ណាខំចិត្តចង់តែម្ដងប៉ុន្តែអារម្មណ៍គឺយើងស្វែងស្វែងឃើញការស្លាប់ការវេទនាអញ្ចឹងទៅប៉ុន្តែយើងកាន់សាសនាពុទ្ធខ្ញុំបាទកាលពីព្រះមរាយុគី បានលេណាសក់ហ្នឹងការងារគេគេដឹងការងារយើងដឹងយើងអ្នកថតគឺបានត្រឹមតែបន្តទេប៉ុន្តែអត់មានជ្រៀតជ្រែកទេបងយើងហ៊ានវិជ្ជាថានៅតែសូហ៊ានអីតែយើងគឺអត់បានដាច់ខាតអត់គឺយំដូចខ្ញុំនិយាយខាងហ្នឹងការងារគេគេដឹងការងារយើងយើងក៏បានអាចសក់ហ្នឹងគឺដាច់ខាតហ្មងបាទនិយាយខាងតែបាទបាទទោះជាលោកជាអ្នកថតរូបនៅពេលនោះក៏ដោយតើពេលនោះដូចឬក៏មេក្រុមនៅក្នុងមន្ទីរស-21នាពេលនោះមានបានប្រើលោក ឲ្យសួរចម្លើយឬក៏ធ្វើទរណកម្មគេទេគឺអត់ទាំងអស់គឺភារកិច្ចអ្នកថតគឺចិត្តចង់បងឃើញរូបថត 95% គឺស្អាតណាស់បាត់មានឆ្លកអត់មានបាត់បងឃើញមើលសុំតែរូមបាទចេះរូមទីនេះទីច្បាស់ណាស់បាទទីច្បាស់មកអញ្ចឹងគឺចិត្តចង់ណាស់លោកចូលធ្វើការក្នុងមន្ទីរស-21 ពីឆ្នាំណាដល់ឆ្នាំណាខ្ញុំចូលធ្វើការនៅស-21នេះគឺទៅជានៅពាក់កណ្ដាលឆ្នាំ76បាទពាក់កណ្ដាលខ្ញុំមកពីចិនវិញ សូមមកពីធនធានគុនប្រចាំគុនគូផែនទីឲ្យបានអង្ការតម្រូវឲ្យខ្ញុំធ្វើការទួលស្លែងទាំងដងគឺខ្ញុំមានគឺធ្វើដល់ថ្ងៃណាក្នុងឆ្នាំចិត្តខ្ញុំធ្វើការគុកទួលស្លែងរហូតដល់ថ្ងៃ7មករាទាំងដងគឺចេញខ្ញុំបាត់ចេញពីគុកទួលស្លែងនេះបរិវេណទួលស្លែងនេះស-21ថ្ងៃ7មករាមកដល់ពីកន្លះគឺមកមួយក៏រឿងរីសគឺខ្ញុំធ្វើដំណើរទៅកាត់តាមសានទូចិនធាក់ទៅចាកាដងបានធាក់ទៅកទូតខ្នាបៃចានបៃគ្នានៅបៃចានគឺធាក់
ប់ទៅមិនអស់ពេលមុនពេលលោកចាក់ចេញពីគុកទួលស្លែងនៅថ្ងៃទី7ខែមករាឆ្នាំ1979នេះតើមានអ្នកទោសនៅរស់ដែរឬអត់អឺក្នុងគឺខ្ញុំដឹងច្បាស់គឺអ្នកទោសនៅសល់តិចណាអ្នកសនអ្នកទោសនៅមិនក្រោម10អ្នកទៅ20អ្នកទេមិនដឹងទេប៉ុន្តែអ្នកទោសមួយចំនួនដូចជាជុំដូចជាប៊ូម៉េងដូចជាតណាត់ឲ្យចេញឲ្យចេញអ្នកទោសសល់ប្រហែលឲ្យចេញប៉ុន្តែពួកគាត់ថាគាត់អាយុថ្លៃទៅចុះប៉ុន្តែសម័យនោះឲ្យចេញផុតគឺអ្នកសល់ប្រហែលគេសម្លាប់ប៉ុន្តែទោសសល់តិចទេដូចមិនដឹងណាទោសសល់តិចណាបាទគេយកទៅចោលទោសស្លែងអស់ហើយប៉ុន្តែឲ្យសម្លាប់សម្លាប់នៅថ្ងៃទី7មករាបាទសម្លាប់ថ្ងៃ7មករាតែម្ដងប៉ុន្តែដែលខ្ញុំដឹងព័ត៌មានច្បាស់គឺថ្ងៃ5គឺវៀតណាមបានចុះដល់នៅលឿងហើយចុះដល់នៅលឿងហើយការឡើងរបស់កងទ័ពវៀតណាមជាមួយរដ្ឋកម្ពុជាគេឡើងហើយមកដល់នេះ
គឺមកដល់ភ្នំពេញនេះគឺខ្ញុំចាំច្បាស់ណាស់គឺថ្ងៃ7មករាគឺម៉ោង12កន្លះរថក្រោះអូតូផ្លង់ដេឡានពេញទាំងអស់ទីក្រុងវិញទឹកតាឡានឡានវៀតណាមបានឡានវៀតណាមគាត់ទៅវៀតណាមមកពេញទាំងអស់ប៉ិនពួកខ្ញុំបានថាមើលប៉ិនទៅថ្ងៃអាស៊ីលស្មាននឹងគឺខ្ញុំឃើញដល់ស្ថានទូតចិនហើយគឺស្ថានទូតចិនគឺសិតតាឡានអាស៊ីអូតូផ្លង់ដេរថក្រោះប៉ុន្តែឃើញយើងក៏បាញ់ទេយើងរត់ឆ្លងបាញ់ទេនិយាយអំពីកងទ័ពវៀតណាមនេះខាងមុខយើងនេះក៏មានជនរងគ្រោះជាជនជាតិវៀតណាមដែរខ្ញុំចង់ឲ្យលោកបញ្យលថាតើជនជាតិវៀតណាមទាំងអស់នឹងចាប់យកមកពីណាមានទោសស្អីបើនិយាយចំទៅជនជាតិវៀតណាមនេះគេចាប់មកនគរទួលស្លែងនេះគឺពីនោះកងទ័ពខ្មែរក្រហមវាយចូលទៅតៃនិងចូលទៅសៃហ្គនយូរតែវាយចូលទៅគឺចាប់កងទ័ពវៀតណាមផងចាប់ប្រជាជនវៀតណាមផងគេចាប់ទេគេចាប់យកមកតែម្ដងដល់ភ្នាក់ងារកងទ័ពវៀតណាមបាទកងទ័ពវៀតណាមហើយលោកជាអ្នកថតរូបទាំងអស់បាទបាទបាទខ្ញុំថតបាទគឺនោះគឺតម្រូវអង្គការគឺឲ្យថតតែម្ដងគឺមានជនជាតិណាមានជនជាតិថៃទេថៃក៏មានគឺមានជនជាតិបរទេសមួយចំនួនដែលយើងអត់ចាំអស់ពីច្រើនប៉ុន្តែភ្នាក់ងារគឺខ្ញុំច្បាស់គឺវៀតណាមនិងថៃច្រើនមកលោកដែរធ្វើដំណើរទៅតាមឡានដែលដឹកជនរងគ្រោះពីមន្ទីរស-21នេះទៅជើងឯកទេទៅសម្លាប់នៅជើងឯកទេយើងមិនអាចទៅបានអត់មានច្បាប់អញ្ចឹងក្នុងមួយរយៈការលោកធ្វើការនៅទីនេះក្នុងចំនួនហ្នឹងលោកអត់ដែលបានទៅទាស់តែសោះទៅយើងអត់ទូស្លែងខ្ញុំអត់ដឹងអត់ដែលគេសោះអត់ដែលថាជើងឯកដែលគេសោះទៅនៅឆ្នាំ95 95ដែលខ្ញុំតែខ្លួនពីរដ្ឋាភិបាលបច្ចុប្បន្នខ្មែរក្រហមចូលមកគឺខ្ញុំបានទៅមួយទូតអន្តរជាតិរបស់ជប៉ុនទៅ writer UBC ដែលខ្ញុំគេនាំខ្ញុំទៅទូតស្លែងបានឃើញបងជើងឯកអូថាអូអ្នកទូតតែដឹកទាំងឡានជប់ទៅយកទៅបងជើងឯកដល់យើងប៉ុន្តែមានស្លាប់ដូចជើងឯកមើលហាក់ខាងក្រោយនេះក៏ស្លាប់ច្រើនដែរនេះតែនៅជំនាន់ទៅនៅពេលនោះដឹករៀងរាល់ថ្ងៃជាពិសេសនៅពេលជប់លោកអត់ដឹងថាគេដឹកទៅណាទេដឹងថាដឹកចេញអត់ដឹងថាដឹកចេញឲ្យស្មានឹងឡានគេចាប់ដើមទៅចូលមកឡានគេបើកចូលមកតបង4មក5ស្មានឹងគេចាប់ដើមឡានលើឡានទើសតែប្រលប់ឈប់បានដឹកចេញហើយដឹកចេញវិញឡាននឹងគេដាក់សញ្ញាពេទ្យទៀតសញ្ញាពេទ្យមួយថ្ងៃប្រហែលឡានអត់ទៀងនឹងការឃើញមួយឡានឃើញពីរឡានប៉ុន្តែភាគច្រើនយើងចង់និយាយថាពេលដែលម៉ោង5មក6យើងទៅកន្លែងប៉ុន្តែដឹងថាឡានគេជំនិតឆាច់មកហើយទៅខាងម្លានហើយប្រហែលនេះជុំកា10 20នាក់30នាក់យើងអត់ដឹងដល់ប៉ុណ្ណោះហើយពេលដាក់ម្លានហ្នឹងមានអ្នកឡើងទៅចាំឆ្លាមមើលនៅលើឡានមានបាទមានទៅគេដាក់គេចងគេដាក់ខ្នោះចងមុខគេដាក់លើឡានទៅសាច់ខាងមុខអញ្ចឹងអ្នកដែលនាំទៅហ្នឹងគឺជនរងគ្រោះនាំទៅសុទ្ធតែបានសួរចម្លើយរួចហើយឬយ៉ាងបាទខ្លះក៏សួរចម្លើយហើយខ្លះក៏អត់ដូចជាដឹកមកខាងពីបូពាដឹកខាងមកពីភៀកកដាលដឹកមកពីខាងពីវិយោគមកតំបន់5ដល់តំបន់6ខាងខេត្តកោះកុងណាខេត្តបាត់ដំបងតែគង់កាយយកមកអត់សួរចម្លើយដែរបាទបាទ